ទេសអ្នកជំនាញទីក្រុំសោមបន្តមកចាប់អារម្មណ៍ព័រមីនអន្តរជាតិមួយទៀតដែលពាក់ព័ន្ធនឹងអានិយមធំមីយ៉ាន់ម៉ាបានចោះចាប់មនុស្សជាង100នាក់ដែលប្រឆាំងរដ្ឋប្រហារយកមកឃុំខ្លួន lang វិញបន្តពីដោះលែងកាលពីពេលថ្មីៗនេះហើយខណៈដែលមនុស្សមួយចំនួនទៀតក៏ត្រូវបានផ្តន្ទាទោសបន្ទាន់ផងដែរនេះបើយោងតាមការផ្សាយដោយសារព័រមីន AFP ញូរសៀលថ្ងៃសុក្រទី22ខែតុលាឆ្នាំ2021 អាញាធរមីយ៉ាន់ម៉ាបានចាប់ចាប់ខ្លួនក្រុមអ្នកតវ៉ាប្រឆាំងរដ្ឋប្រហារជាង100អ្នកដែលត្រូវបានដោះលែងនៅក្នុងការលើកលែងទោសកាលពីពេលថ្មីថ្មីនេះត្រឡប់មកឃុំខ្លួនឡើងវិញដោយអ្នកខ្លះក៏ត្រូវបានបដិដិតទៅបន្ថែមទៀតផងដែរនេះបើយោងតាមប្រភពពីអ្នកឃ្លាំមើលស្ថានភាពនៅមីយ៉ាន់ម៉ាដកស្រង់ដូចទីភ្នាក់ងារព័ត៌មាន AFP នារសៀលថ្ងៃសុក្រទី22ខែតឡាឆ្នាំ2021 ប្រទេសមីយ៉ាន់ម៉ាត្រូវបានគេមើលឃើញថាបានកំពុងស្ថិតនៅក្នុងភាពចលាចលចាប់តាំងពីការកកើតមានរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលលោកស្រីអ៊ំសានសុជីកាលពីខែគຸមភៈឆ្នាំ2021កន្លងមកក្រមអ្នកឃ្លាំមើលសិទ្ធិមនុស្សនៅក្នុងប្រទេសអាស៊ីគ្នីមួយនេះបានអះអាងថាមនុស្សជា1100នាក់ហើយត្រូវបានសម្ lambda នឹងជាង8000នាក់ត្រូវបានចាប់ខ្លួននៅក្នុងការបងក្រាបលើចលនាប្រឆាំងនៅទូទាំងប្រទេសជាពិសេសនៅទីក្រុងរង្គូនម៉ាន់ដាលៃនិងណៃពីដៅ កប៉ីថ្ងៃច័ន្ទដើមសប្តាហ៍នេះអញ្ញធម្មីយាម៉ាបានប្រកាសថាខ្លួននឹងដោះលែងមនុស្សជាង5000នាក់នៅក្នុងឱកាសនៃពិធីបុណ្យតាមបាយព្រពុទ្ធសាសនាដែលមានរយៈពេល3ថ្ងៃ ប្រការនេះបានញャងឲ្យក្រុមគ្រួសារដែលមានសាច់ញាតិគំពងជាប់ខំបានប្រញាប់ប្រញាទៅប្រមោផ្ដុំមុខពុនធនីគីដែលសង្គមថាបានចាប់ជុំជាមួយមនុស្សជាទីស្រឡាញ់របស់ពួកគេដែលនឹងត្រូវដោះលែងក៏បញ្ជាក់ថាទូបីជាយោធាមីយ៉ាន់ម៉ាបានអាះអាងថាមនុស្សជាង5000នាក់ត្រូវបានដោះលែងក៏ពិតមែនក៏ចំនួននៃអ្នកទោសដែលត្រូវបានដោះលែងជាស្ដេចដៃទូតទាំងប្រទេសនៅតែពិបាកក្នុងការផ្ទៀងផ្ទាត់ហើយមនុស្សជាច្រើនដែលត្រូវបានដោះលែងនោះទៀតសោត គឺបន្តពីពួកគេបានចោះហាត់តាលេខានឬកិច្ចសន្យាថានឹងមិនប្រព្រឹត្តខុសបែបនេះម្ដងទៀតឡើយទោះជាយ៉ាងណាបើតាមរបាយការណ៍ពីសមាគមបដិជននួយ donor អ្នកទៅនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាបានឲ្យដឹងថាយ៉ាងហើយដល់មនុស្ស110នាក់ក្នុងចំណោមអ្នកដែលត្រូវបានលឹកលែងទោះត្រូវបានចាប់ខ្លួនត្រឡប់ទៅខំខាំងឡើងវិញបើតាមរបាយការណ៍ចុងក្រោយអាញាធមីមីយ៉ាន់ម៉ាបានដោះលែងអ្នកតវ៉ាប្រឆាំងរដ្ឋប្រហារប្រមាណជាង2000នាក់ពីពន្ធនាគារទូទាំងប្រទេសរួចមកហើយការពីអំឡងខមីធនាររួម รัฐาปีบายุทธทียบของใน